lia hai phần lật pháo thay mình bạch tinh tê bạt không ai phần lật ban côn ở phía ló khăng mền tên hay tận lấy tiếp chiêng phần lật nơi chân tiết đó nên mơ nơi sọc không ai miền phần lật pháo na đây phần lật thay đang tiếp chiêng nơi chânว่าว่าโรแมนเทนกับปีม้วนนึงเดี๋ยวผมว่าครั้งอย่างงี้คือผลัดท้ายลวดได้บ้านบ่ยังเอาเมนเลยดองไงใบแบบแค่คือเด็กผมว่าจะดึงเอาเมนเลยใบแบบแค่บอกกันละเราไปเครื่องหมายนำยังขอนี่เมนมองกับความโตเฉยแต่พอเขามาความโตจะแมนเทนมองด่ามันก็ได้วันนั้นจับดำลุดักออสต็อกว่าเชื่อสมบัติรัฐกรรมยังตุนเลยนึงยังมันผลิตแบบสมบัติรัฐกรรมยังก็เต็งมาซึ่งมาทำไมช้านเวลือนเชียงม้วนไอ้ตีตั้งยังผลิตบ้านทะเลยังม้วนในการเผยแพร่การผลิตนั่นคือเวียโดยจิตไซตะโคยังก้นคือจูงกับฟรีให้ช่วยไปใจกระเทยกอดเตี้ยให้เดี๋ยวกอดไทยตัวไม่กอดดำบานกับบ้านดำพาแล้วกอดยอมว่าคือยังแบบโมติงโอ้ต่างอ๋อฮอกสมุกไงดำปลาดำใบบอลกับเพลงนะเตยปีปอมกระบอกบอลบีซีคัมโบเดียในจีบมองปีจัดมวยนะเต็งชนมวยบ้านใบชามือเดียนนะดับปรามเรียให้สามแผงcho saoดับปรามให้ใครใบชายมือเดียนโอ้บ้านมาให้ผมมวยชนะนี่ปืนบ้านเฟอร์เอาซ่อมแปะเตะใบได้ผลลัดเชนมาปีเชอร์ไม่สะหรือบอกขมายยังนี่คือกันแต่เรื่องมอมบ้านผลลัดในสัปกรรมวิเตียตัวอะไรมาดองบ้านให้โอ้บ้านนี้กำลังพลกรรมคือเก่าเฉินเชียงมุนบ้านvì lực môn nàyยังบานเมาให้ก็สบายจัดเคยชื่อไม่สะcái lạiชื่อแต่บองบานกับเฮยนึงเลยทมอ่ะบ้านจึงจังนอมต่างคนนี้มาเมื่อสองวะผลิตกรรมซ่อมแปะเตะใบผลลัพธ์บอกไม่ยังมาดองเตี้ยบ้านนี่คือเชื่อผลิตภัณฑ์แต่บ้านจุดนู้ผลิตภัณฑ์ไทยจีรันไอ้มวยชนะจงตรายนี่คือบองตัวกาความโตจรอนเหมือนเต้นบ้านปีบองโอนต่อคนนี้บ้านđại ban chiaพิเศษมองคือtinh trônบ้านtrônไม่สะนี่ออจาเหมือนเต้นบ้านไอ้เมียนตะดังล้อบ้านเดี๋ยวคอยไปจูบบอมดองติดตำนั่งได้ล้อเหมือนเต้นคือใครดำในพนมกาผลัดแผลจกจรอนเหมือนเต้นนี่ดาวซากาคอมโตรเราบอลเนี่ยต่างอคนนี้บ้านจึงบองจิมเบียซัวดองเตี้ยบ้านบองเมืองมาต่อไปนี้มาพายกับมวยชนะหายยังเปรียบเทียบเหมือนการที่จับประดามตัวบงเวียอย่างไม่ให้มาดอลเปเนี่ยเปlàยังกับพงยี่เนี่ยสองวะผลิตกรรมปุ่งริกเราดอกใบดองเนี่ยปี50ลังเราดอกใบรอยลังเราดอกปีรอยจนเนี่ยบ้านตาวิเคราะห์เนี่ยใบหนาเมื่อนึงบ้านยี่เจ้าลูกหูมาย่อมกว่าในยี่มาท่าการแต่ยังต่อสู้นึงคำปรังปรายวิอัดขบอดยังดีแต่ยังจับประดามเมาdương thời hiện chập đàm hay dương to su prang prai nhưng ban tụi ban plai ca tụi bay nhóm có vì muốn nói nhóm có đại sớm mấy tháng đóปีนี้dương phải lật ban gì đó nhóm ai phải lật phao một chỗ rồi mấy chỗ tìm xa lũ tìm xa ấy miếng chỗ lũ tìm xa miếng ca con trâu chờ đi bom chiều bò lên đây vậy chỉ nuôi ban phải lật phao khốp phải như đó lấy nó miếng chỉ nuôi ban lật phao chờ nên không bay đầm mò bị chân mà ấy còn khang phô chỉ than khang xà kiaทางรีสอร์ทเผยเซ็นตู้ตัวนั้นก็เล่นกับมองไปสกแก้วไม้คือก็มองไปเยอะแต่มาดองยังหมดมาไอ้เด็กก็สลังก็ปัดนักนึงกับมองเธอก็บานแต่มาดองดาวซาวิทูทลายเชียงบ้าเอาไว้ได้ก็กับมองไปยึงทีมวยดาวซาทูทลายเชียงคนเพียบรอเชียงให้หมดไม้ก็กับมองบ้านให้เมื่ออะไรมาดอเป็นนี้เกี่ยความโตจานพุชนีทานเกี่ยความโตจานบงผลัดจานตะกาปีโมโนแต่ไปยังจับประดามตะบงchia nẹt nom nẹt đào nhiều và hay mà đam chơi nơi phim nâng dương chụp buổi ca đi quân bạch na cả mà thẻ có thao ngày ba vậy đó ca bị dương đam từ bốn còn cái nơi sọc không ai dương vậy đó nơi rồi từ nạc đi đây chờ nước này cái đam của su đam mây giống đó anh nhung có miếng đam của su đây tay nhung đam mây sẵn hay cần nhung mình đại cách tha đam hay bạn một cái chai dịp là tập pháo lăng bạn chun lo cho tim xa đâyแต่เดี๋ยวไปยังเฟิร์มอวีเจ็บแบบเมียนกาจุ่มโดนเลิกตะเกียบปีหัวซาปีบอมโอนปีตะโบกเกทายยืนชุดอย่างนั้นนะบ้านนำมันก็นำไม่ใส่ยังเลยต่อนี้นี่จีบพลายกามวยดอทุ่มบ้าสมัยวิเตียแคมโบเดียว่าเขาจีบโมตนาที่ทุ่มเหมือนเต้นแต่ทำไมยังกลุ่มลงปีนี่ยังบ่าบองคือกบกับปงไตสมรกดำใบผลัดต่อเนี่ยเมื่อเนี่ยเวบ้านเวชาเวชลอชนังบ้านต่อเนี่ยมือกมอบชนังบองกว่าเธอกมอบชนังใจเมาปีเชื่อกมโรบ้านต่อเนี่ยมือโอ้ให้จรุนไอ้เซมยังบ้านท่า
lia haiផលិតផលថៃមិនបាច់ទិញទេបាទខ្មែរផលិតបានគុណភាពល្អខ្លាំងមែនទែនហើយតម្លៃទាបជាងផលិតនៅចិនទៀតតោះនេះមើលនៅស្រុកខ្មែរមានផលិតផលណាដែលផលិតថ្លៃដើមទាបជាងនៅចិនពិបាករកមែនទែនហើយមើលទៅជាសហគ្រិនមួយរូបនេះអាចធ្វើរឿងដែលអស្ចារ្យបំផុតមួយដែលអើយខ្ញុំមកនេះខ្ញុំរំភើបជាងគេយើងមានផលិតផលដែលយើងផលិតថ្លៃដើមទាបជាងចិនបាទចិនគាត់មកគាត់ទៅសើបងគាត់ថាហើយមិនក៏ធ្វើទាបជាងនៅស្រុកគាត់បាទថ្លៃដើមទាបជាងហើយអានេះវាទាបជាងវាចេញមកពីណាវាចេញមកពីបងទៅដាំមុខរបរដែលវាលំបាកខ្លាំងបាទអញ្ចឹងទេនេះជាសាច់រឿងមួយល្អមែនតើបាទមកនេះខ្ញុំចង់ឆ្លិចយកអាសាច់រឿងនេះចែកជូនទៅដល់គ្នាតោះនេះឃើញបងគាត់ធ្វើអាណាដែលវាលំបាកខ្លាំងតពេលចុងក្រោយទៅតោះនេះឃើញលទ្ធផលទេបងគាត់បានប្រាប់ខ្ញុំថាដោយសារគាត់មានដើមឈើបានគាត់នៅអាចផលិតបានបើគ្នាយើងអត់មានដើមឈើទេទៅទិញឈើមកគឺទប់ទល់អត់រួចទេបើដោយសារយើងធ្វើបានថោកនោះទី1រាល់ថ្ងៃហ្នឹងយើងនៅរស់បានអាជីវកម្មផ្សេងបើមិនជាយើងទៅទិញផលិតផលទៀតដើមពីគេយកមកយើងផលិតយកមកយើងថ្លៃដើមយើងនឹងថ្លៃបាទហើយយើងលក់ជូនបងប្អូនជារដ្ឋថ្លៃតែយើងនេះយើងដើមឈើយើងមានស្រាប់ចង់កាត់ស្មានណាមកស្មានហ្នឹងព្រោះយើងចំណាយពេល20ឆ្នាំដោះទុនទៅលើរួចហើយយើងកាត់ស្មានណាមកស្មានហ្នឹងកាត់ស្មានណាមកស្មានហ្នឹងមកដល់ពេលនេះតើ100ហិកតានេះគ្រប់គ្រាន់ទេមកដល់ពេលនេះយើងគិតតែស្ដី100ហិកតាហ្នឹងយើងតំកាត់អស់30ហិកតាហ្នឹងអូហើយយើងជាធ្វើបានរហូតហើយដើមឈើដែលយើងកាត់ហ្នឹងយើង5ឆ្នាំដល់ឆ្នាំហ្នឹងអញ្ចឹងអា10កាត់30ហិកតាឥឡូវដោះមកធំវិញបាទបានហើយដោះមកឲ្យប៉ុននេះវិញអូអញ្ចឹងយើងអាចតាម7 8ឆ្នាំទៀតយើងយកមកប្រើបានទៀតហើយព្រោះអាលើកទី2ហ្នឹងវាលឿនជាងអាលើកទី1ហ្នឹងទៀតវ៉ាមិនតែចាំដល់20ឆ្នាំទេថាលើកទី2ហ្នឹងហើយ10ឆ្នាំយើងមកប្រើបានទៀតហើយអញ្ចឹងខ្ញុំគិតថាបើសិនជាខ្ញុំធ្វើត្រឹមតែផលិតផលលក់ទៅក្នុងស្រុករបស់យើងហ្នឹងគឺយើងធ្វើដល់ forever មកធ្វើរហូតតែបើទៅអនាគតបើនាំចេញឈើនេះឬក៏នាំចេញជ្រុញនាំចេញអីប្រហែលជាអត់គ្រប់ទេបងណាតែអនាគតខ្ញុំកំពុងតែមាន plan មួយបានន័យថាគេហៅថា Green Cambodia អូបាទ Green Cambodia ហ្នឹងគឺខ្ញុំកំពុងតែមានកំពុងតែធ្វើ project មួយជាមួយអង្គការនៅខាងក្រៅប្រទេសមានខាងអឺរ៉ុបហើយនិងខាងហូឡង់ខាងអីហ្នឹងដើម្បីគាត់ចង់ឲ្យដាំឈើហ្នឹង Green Cambodia ហ្នឹងអញ្ចឹងយើងកំពុងធ្វើជាមួយសហគមន៍បាទអញ្ចឹងបើសិនជាការងារធ្វើបានសម្រេចប្រជាជនក៏ឈ្នះប្រជាពលរដ្ឋយើងក៏ឈ្នះយើងក៏ឈ្នះរោងចក្រយើងធំហើយសហគមន៍ក៏ចង់បាន Green Cambodia ក៏បានន័យថានៅរតនគិរីនឹងមានការដាំដើមឈើម៉ៃសាក់នេះច្រើនជាងមុនតាមសហគមន៍បាទយើងកំពុងតែធ្វើ project មួយគឺទី1គឺយើងសហគមន៍នៅខាងអង្គការនៅក្រៅប្រទេសហ្នឹងគឺគាត់ខាងសាកលវិទ្យាល័យគឺគាត់ចង់បានដើមឈើឲ្យដាំដងអញ្ចឹងបានគាត់ដាក់បកគោលជាថវិកាយើងដើម្បីយើងបដោះកូនឈើដល់កូនឈើហើយយើងចែកជូន free ជូនបងប្អូនជាពលរដ្ឋយើងតែម្ដងដែលអ្នកដែលចង់ដាំអ្នកដែលចង់ដាំក្នុងសហគមន៍នឹងមួយឆ្នាំយើងមាន plan 50000ដើមឬក៏100,000ដើមអញ្ចឹងដើម្បីឲ្យគាត់យកទៅដាំគឺយើងចែកជូនគាត់ free យើងផ្ដល់បច្ចេកទេសឲ្យគាត់បើថាយើងឲ្យកូន free ផ្ដល់បច្ចេកទេសគាត់គ្រាន់តែអ្នកថែទាំបើថាការដាំដុះសំខាន់ជាងគេគឺថែទាំហ្នឹងហើយអញ្ចឹងបងប្អូនជាពលរដ្ឋគាត់អត់ខ្លាចចង្ចាញ់បោកឈ្មោះតែថាអូហើយដាំនេះទៅល្អដាំនេះល្អហើយលក់កូនឲ្យគាត់ទេគឺយើងឲ្យគាត់អត់គិតកូនគឺជូនគាត់ free ហើយជួយបច្ចេកទេសគាត់ទៀតហើយគាត់ថែទាំឲ្យគាត់ដាំបានកាប់បានដាំផលគាត់យកមកគឺយើងប្រមូលទិញបាទអញ្ចឹងគាត់ឈ្នះនិយាយបរិបទឈ្នះខ្ញុំបានផ្ដល់បច្ចេកទេសដល់គាត់ហើយគាត់បានវត្ថុធាតុដើមលក់ឲ្យយើងអញ្ចឹងយើងក៏ឈ្នះដែរហើយខាងសហគមន៍អឺរ៉ុបហ្នឹងនៅក្រៅប្រទេសហ្នឹងខាងអង្គការខាងសាកលវិទ្យាល័យហ្នឹងគាត់ក៏ឈ្នះដែរទី1គាត់បានដាក់លុយមកបានអ្នកថែទាំដើមឈើហ្នឹងក៏វាអស់ទិញដែរបានផ្ដល់គោលផ្ដល់ដែរមានអ្នកថែទាំស្រាប់មិនអស់លុយនៅខាងក្រៅគេចង់ឲ្យយើងដាំដើមឈើច្រើនចង់ដាំដើមឈើច្រើនអញ្ចឹងយើងក៏មាន plan every year បែរថាមួយឆ្នាំ50000កូនទៅដល់ពេល20ឆ្នាំក្រោយបានយើងកាត់អានេះយើងមិនថាយើងមិនកាត់ម្ដងទាំងអស់ទេបាទអញ្ចឹងកាត់តនេះអញ្ចឹងអ្នកដាំចិត្តដាំទៅអ្នកកាត់ចិត្តកាត់ទៅអញ្ចឹង Cambodia យើង green ដែរវាមាននិរន្តរភាពបាទនៅក្នុងការកាប់ឈើយកមកធ្វើជាជ្រុញកាប់ឈើយកមកធ្វើជាវែកធ្វើជាផ្ទះបាយធ្វើជាអីផ្សេងជាច្រើននៅទីនេះហើយសង្ឃឹមថាគម្រោងមួយដែលបងចង់ធ្វើនេះវានឹងសម្រេចទៅអនាគតប៉ុន្តែយ៉ាងណាបាទទាំងអស់គ្នាមករតនគិរីឬក៏ទៅហាងបងកុំភ្លេចនាំគ្នាគ្រប់គ្រងបន្ថែមផលិតផលដែលកំពុងតែផលិតបាននៅទីនេះអូយច្រើនមែនតើឥឡូវបងមើលទាំងអស់60មុខបាទមានស្អីគេខ្លះអាចត្រួស
60មុខអានេះយើងលក់ còn là trốn trốn Bà, không ạ bà. trốn tập hết ạ អានេះ$35តែឥឡូវយើងជក់តែ15ទេ ô ba អានេះ$20 តោះ $45យើងលក់តែ20រៀលទេ អូ ហើយទៅពីពណ៌ឲ្យ20រៀលហើយយើងមានប្រម៉ូសិនពិសេសទេណានៅពីពណ៌ហ្នឹងវាច្រើនមុខកុំតែឥឡូវរៀបអត់អស់លោកគ្រូកុំតែគាត់ថាថ្ងៃ17 18បងប្អូនកុំភ្លេចណាទៅពីពណ៌មុខរបររបស់ BC Cambodia នៅជីបម៉ង271ណា បាន ទិញជ្រុញមួយបានវៃឆាមួយទៀតណា15រៀលហើយ35ចុះសល់15ហើយថែមវៃឆាមួយទៀត អូ បងផលិតផលខ្មែរគឺអញ្ចឹងណាលក់កាន់តែដាច់កាន់តែធូរថ្លៃបងប្អូនគ្រប់គ្រងកាន់តែច្រើនយើងធ្វើកាន់តែធូរហ្មងអញ្ចឹងប្រម៉ូសិនយើងបងប្អូនកុំមិនចេះអស់ទេ បាទ មិនព្រួយបារម្ភទេ បាន